មិនពរញាតិញោមនេះគឺជាទូកងពេជ្រកៅមនីសែនជ័យបារមីកោះសំរោងដែលជាទូកតំណាងឲ្យឃុំកោះសំរោងថ្ងៃនេះជាងបានឡើងគំនូរួចរាល់100%ហើយខ្ញុំកណាអាត្មាបានរៀបចំដឹកនាំចាត់ចែងឲ្យជាងឡើងគំនូនិងឡើងឈ្មោះឲ្យបានរួចរាល់មុននឹងបែកគ្នាមួយរយៈពេលខ្លីខ្ញុំកណាអាត្មាចេញដំណើរទៅឆ្ងាយរយៈពេលចិត្តចូលភាសាបានមុនមកវិញអញ្ចឹងត្រៀមលក្ខណៈឲ្យហើយពេលដែលមកវិញគឺរួចរាល់នេះគឺបានឡើងជាងកំពុងតែឡើងឈ្មោះឲ្យដូចគ្នាតែម្ដងថាបងប្អូនធ្លុះគឺជាទូកតំណាងឲ្យឃុំកោះសំរោងនេះដោយទឹកចិត្តនៃការស្រឡាញ់ពេញចិត្តចង់ថែរក្សានិងអភិរក្សនៃប្រពៃណីរបស់ខ្មែរយើងបាទដូនតាយើងម្ល៉េះហើយបានដឹកនាំពុះពៀគ្រប់បែបយ៉ាងក្នុងការកសាងជួយផ្ដើមក្នុងការកសាងនេះឡើងហើយអរគុណចំពោះសប្បុរសជនទាំងអស់ដែលបានរួមចំណែកជួយឧបត្ថម្ភគាំទ្រទាំងស្មារតីទាំងឧបត្ថម្ភថវិកាក្តីគឺបានចូលរួមជួយធ្វើយ៉ាងណាបានបង្កលក្ខណៈឲ្យដំណើរការហើយទូកងកោះសំរោងយើងនេះក៏បានដំណើរការទៅយ៉ាងល្អប្រសើរគួរជាទីមោទនៈនេះកើតចេញអំពីទឹកចិត្តរួមសាមគ្គីរបស់ញាតិញោមបងប្អូនសប្បុរសជនចិត្តឆ្ងាយទាំងអស់ដែលបានជួយឧបត្ថម្ភគាំទ្រហើយខ្ញុំកណាអាត្មាស្អែកនេះនឹងចេញដំណើរទៅហើយចឹងថ្ងៃនេះជាងឡើងគំនូរួចរាល់100%ហើយបែកគ្នាមួយរយៈពេលហើយជា2ខែទៅបែកមកជួបគ្នាវិញ